ការរីការរបស់ប្រជាពលរដ្ឋបានឲ្យដឹងថាភ្នំមួយកន្លែងនៅក្នុងស្រុកបាននននៃខេត្តបាត់ដំបងគឺកំពុងត្រូវបានក្រុមឈ្មួញការយកអាចដីលក់យ៉ាងអនាធិបតេយ្យភ្នំមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងភូមិកក់ស្វាយឃុំតាក្រៀមស្រុកបានននខេត្តបាត់ដំបងបាននឹងកំពុងត្រូវបានបំផ្លាញពីសំណាក់ក្រុមឈ្មួញដោយមានការកកាយយកអាចដីយ៉ាងអនាធិបតេយ្យនិងគ្មានច្បាប់ទម្លាប់បង្កឲ្យមានរណ្ដៅជ្រៅជ្រៅចំណែកអាជ្ញាធរបានត្រឹមតែឆ្លោតដាក់គ្នាបើតាមប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំតាក្រៀមបានលើកឡើងថាដីភ្នំខាងលើគឺជិតរៀបស្មើដល់ដីទៅហើយដែរប្រសិនបើនៅតែមានសកម្មភាពកកាយយកអាចដីពីសំណាក់ក្រុមឈ្មួញទាំងនោះទៀតនោះលើពីនោះការបន្សល់នៅរណ្ដៅដីធំធំក៏នឹងអាចបង្កឲ្យមានគ្រោះថ្នាក់ដល់មនុស្សនិងសត្វដែលធ្វើដំណើរឆ្លងកាត់ទៀតផងតែប៉ុន្តែនឹងករណីនេះលោកអឹមប៊ុនយូមេឃុំតាក្រៀមបានថ្លែងថាលោកមិនសូវបានដឹងទេរឿងកាយដីកាយភ្នំនេះពីព្រោះថាខាងក្រុមហ៊ុនគេមានច្បាប់ហើយគេធ្វើអ្វីមិនដែលឆ្លងកាត់លោកទេជាមួយគ្នាដែរលោកជុំញ៉ដែលជាអភិបាលរងស្រុកបានននទទួលបន្ទុកបញ្ហានេះបានថ្លែងតាមទូរស័ព្ទថារឿងនឹងលោកមិនបានដឹងទេនឹងបានជំរុញឲ្យទៅសួរខាងលោកមេឃុំទៅវិញបាទមិនចេះមេឃុំក៏ថាគាត់ការដែលក្រុមហ៊ុនកាយដីនេះគឺអត់ដែលប្រាប់ទេចាឬអាចថាស្មើគាត់ថាបើគេអត់ប្រាប់គាត់ដឹងហ្មងបាទគាត់ដឹងហ្មងហើយយើងឃើញហើយទស្សនភាពនៃការធ្វើនេះដូចជាមិនមានមានលក្ខណៈតូចទេចាធម្មតាមកហើយគាត់ថាគាត់ថាមិនដឹងព្រោះគេមិនតែប្រាប់គាត់ហើយដល់ពេលសួរទៅអភិបាលស្រុកបាននអភិបាលស្រុកថាទៅសួរមេឃុំវិញបាទអញ្ចឹងអ្នកសារព័ត៌មានវើថាសាច់ទឹកដាក់គ្នារុញទៅរុញមកបាទមិនដឹងសួរណាទីទេឥឡូវយើងបន្តទៅការសួរនៅឯប្រធានមន្ទីររាយថាអំពើខេត្តបាត់ដំបងគឺថាលោកអ៊ីនម៉ៃគឺមិនអាចសុំការបំភ្លឺបាទទូរស័ព្ទរបស់លោកគឺស្ថិតនៅក្រៅតំបន់សេវាមានថាទេទៅអត់ចូលតែម្ដងទោះបីជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋរិះគន់ថាការជីកកកាយភ្នំទាំងមូលបែរជាអាជ្ញាធរមិនដឹងហើយឆ្លើយដាក់គ្នាទៅវិញហើយតទៅមុខពួកគាត់ត្រូវសង្ឃឹមនិងរំពឹងលើអាជ្ញាធរដោយមិនដេកទៅចា៎មានថាទ្រឹស្ដីមួយជាតិលំភ្នំលីប៉ុន្តែគណៈដឹកជាតិកំពុងតែរីកចម្រើនបែរជាភ្នំកំពុងតែរលាយហើយចា៎ដោយសារតែឈ្មោះខលខូចា៎មិនចូលរួមថែនៅសម្បត្តិធម្មជាតិណាហើយគណៈដឹកអាជ្ញាធរបើកដៃមិនដែលបដោយផងគឺចិត្តអស់ហើយចា៎និយាយឃើញគាត់រាយការណ៍ប្រជាពលរដ្ឋគាត់ឃើញយើងឃើញសកម្មភាពនេះគឺមិនតូចគឺវាធំអញ្ចឹងប្រជាពលរដ្ឋក៏បញ្ជាក់ថាដីភ្នំវាសឹងខ្លាចដីរៀបទៅហើយអ្វីសំខាន់នោះរណ្ដៅធំធំបាទរណ្ដៅធំធំយើងដឹងហើយកន្លងមកពាក់ព័ន្ធទៅនឹងរណ្ដៅធំធំនេះមានបញ្ហាកើតមានលក្ខណៈពាក់ព័ន្ធទៅនឹងការធ្លាក់យន្តហោះធំពីចាក់អីផ្សេងៗក៏វាពាក់ព័ន្ធទៅនឹងទំនាញផែនដីកញ្ញារឿងស្អីអានឹងគឺជាបញ្ហាមួយដែរហើយមួយទៀតគឺជាបញ្ហាដែលយើងបាត់បង់នៅសម្បត្តិធម្មជាតិដែលជារបស់កម្រហើយដែលជារបស់ដែលចាំបាច់បំផុតសម្រាប់ប្រជាពលរដ្ឋយើងបើថាតកាយហើយមិនដែលទៅដោះឡើងមកវិញទេចាឥឡូវគឺអស់ហើយអញ្ចឹងសង្ឃឹមថាទាំងលោកមេឃុំបាទលោកមេឃុំតាក្រៀមទាំងលោកអភិបាលស្រុកបាណន់ក៏ដូចជាប្រធានមន្ទីររាយនិងតាមពលខេត្តរួមជាមួយអាជ្ញាធរពាក់ព័ន្ធផ្សេងៗទៀតនឹងមានវិធានការឬក៏មានការបកស្រាយយ៉ាងម៉េចដើម្បីហេតុផលណាមួយដែលយើងទទួលយកបានអ្វីសំខាន់នោះគឺមិនមែនជាលក្ខណៈមួយថាចូលរួមគប់ខិតបំផ្លាញនៅទ្រព្យសម្បត្តិគេថាទ្រព្យសម្បត្តិធម្មជាតិណាសម្បត្តិធម្មជាតិយើងទេយើងសង្ឃឹមថានឹងមានការឆ្លើយតបបកស្រាយបន្តទៀតពាក់ព័ន្ធទៅនឹងដីភ្នំដែលស្ថិតនៅក្នុងស្រុកបាណន់កំពុងតែក្រុមហ៊ុនដែលជាពួកឈ្មួញនឹងកាយយកអាចដីលក់យ៉ាងអនាធិបតេយ្យហើយពាក្យថាអនាធិបតេយ្យនឹងឃើញដូចនៅក្នុងរូបភាពស្រាប់មានរណ្ដៅធំធំមែនតើអញ្ចឹងទេយើងនឹងរងចាំធ្វើបច្ចុប្បន្នរឿងនេះជាបន្តទៀតបាទ